VTN TV របស់លោកអ្នកកម្មវិធីនេះឧបត្ថម្ភដោយទឹកផ្លែឈើហ្វ្រេស៊ីធម្មជាតិ 100% ខ្ញុំចូលចិត្ត Gainsbourg ខ្ញុំចូលចិត្ត Gainsbourg Beer ខ្ញុំចូលចិត្តស្រាបៀរ Gainsbourg Gainsbourg A real German premium beer ចៅអរុនសុស្ដីលោកនាងកញ្ញាជាទីមេត្រីចាជួបគ្នាសាជាថ្មីជាមួយនឹងកម្មវិធីព័ត៌មានថ្ងៃថ្មីឬក៏ The Morning Show នៅព្រឹកថ្ងៃថ្មីគឺថ្ងៃអង្គារទី20ខែសីហាឆ្នាំ2013ចា៎នៅក្នុងថ្ងៃនេះគឺមានវត្តមាននឹងខ្ញុំលក្ខណាបាទជាមួយនឹងខ្ញុំបាទហុកដារិនចា៎ហើយយើងទាំងពីរនាក់នឹងនាំលោកនាងកញ្ញាទៅទស្សនារឿងរ៉ាវជាមួយពិភពលោកតែម្ដងមានទាំងរឿងរ៉ាវនៅក្នុងព្រឹត្តិការណ៍ជាតិក៏ដូចជារឿងរ៉ាវនៅក្រៅប្រទេសផងដែរចា៎ហើយដែរកម្មវិធីរបស់យើងគឺមានរឿងផ្លាច់ផ្លាច់ច្រើនហើយនៅក្នុងវគ្គទី1គឺយើងតែងតែជម្រាបជូននឹងរឿងរ៉ាវដែលតាក់ទងទៅនឹងរឿងមួយចំនួនដែរទៅថាថ្មីថ្មីហើយក៏ដូចជាមានរឿងដែលតាក់ទងទៅនឹងបញ្ហាសុខភាពផងដែរចា៎បាទហើយមើលថ្ងៃនេះត្រូវថ្ងៃទី20បាទចា៎បាទថ្មីបើថ្មីបើចិត្តបាច់ខែបាត់ទៀតហ្នឹងនិយាយពីលឿនមែនទែនចា៎បាទហើយក៏សូមជូនដំណឹងល្អមួយដែរដោយសារតែលទ្ធផលនាក់ទី12ហ្នឹងគឺចិត្តចេញហើយបាទគឺចុងខែហ្នឹងហើយខ្ញុំបានក៏ជួយឱកាសពេលនេះក៏សូមជម្រាបជូនម្ដងទៀតតកតងអំពីការចូលរួមចំណែកខាងផ្នែកវិស័យអប់រំរបស់ខាងក្រុមហ៊ុន Freshy បាទអញ្ចឹងរាល់សិស្សានុសិស្សទាំងអស់ដែលជាប់ចំណាត់ថ្នាក់ទាំងនិទេស A នឹងទទួលបានលើកាដូញ៉ាំទឹកផ្លែឈើ Freshy ពេញមួយឆ្នាំដែលគិតថ្លៃហើយអញ្ចឹងបើសិនជាក្រោយពេលជាលទ្ធផលនោះដឹងខ្លួនឯងថានិយាយទៀតថាជាប់និទេស A ហើយអញ្ចឹងសូមប្រញាប់ប្រញាល់ទៅកាន់ក្រុមហ៊ុន Freshyហើយសូមភ្ជាប់ទៅជាមួយនឹងគេថាសញ្ញាបត្របណ្ដោះអាសន្នឬក៏មួយទៀតបាទគេហៅថាលិខិតបញ្ជាក់នេះទេចេញមកពីខាងក្រសួងអប់រំយុវជននិងកីឡាហើយឬក៏មួយទៀតក៏អាចតាក់ទងទៅតាមរយៈលេខទូរស័ព្ទ012 83 74 79ឬក៏អាចចូលទៅកាន់គេហទំព័រ www.freshyjuice.comបាទនេះគឺជាគេហទំព័រក៏ដូចជាលេខទូរស័ព្ទដើម្បីទំនាក់ទំនងទៅខាងក្រុមហ៊ុន Freshy ព្រោះតែពេលខ្លះសិស្សានុសិស្សក៏អត់ដឹងថាតើក្រុមហ៊ុន Freshy នេះគាត់ថាមានទីតាំងនៅណាអីចឹងអញ្ចឹងគាត់អាចតាក់ទងទៅតាមលេខទូរស័ព្ទនេះបាទនេះគឺជាដំណឹងល្អមួយដែលខាងក្រុមហ៊ុន Freshy នឹងគាត់បានចូលរួមចំណែកនៅខាងផ្នែកវិស័យអប់រំបាទដើម្បីជួយលើកទឹកចិត្តដល់សិស្សានុសិស្សនឹងគាត់ឲ្យខិតខំប្រឹងប្រែងរៀនសូត្របាទចា៎ហើយឥឡូវនេះយើងត្រឡប់ចូលមកកម្មវិធីរបស់យើងវិញហើយវគ្គទី1នេះគឺយើងមានចំនួន2រឿងនឹងជម្រាបជូនហើយរឿងទី1និយាយពីគេដែរតារិនបាទរឿងទី1នេះគឺយើងនិយាយតាក់ទងអំពីស្ថានភាពរបស់ប្រជាជនខ្មែរយើងក្រោយថ្ងៃបោះឆ្នោតចា៎និយាយចំទៅមកដល់តាំងថ្ងៃបោះឆ្នោតគឺថ្ងៃតាំងទី28ហើយមកដល់ថ្ងៃនេះគឺថ្ងៃទី20យើងអញ្ចឹងរយៈពេល7ខែប៉ុន្តែយើងនៅតែមានតាក់ទងពីពាក្យចាស់ម្ដងលេចឡើងហើយនៅតែមានលក្ខណៈថាភាពមិនតន់អស់ចិត្តរបស់ប្រជាជនតាក់ទងពីខាងថាភាពមិនប្រក្រតីនៃប្រទេសជាតិអីហ្នឹងជាដើមបាទឥឡូវថ្ងៃនេះកម្មវិធីយើងខ្ញុំនឹងលើកយកនៅជីវភាពរស់នៅក៏ដូចជាការប្រកបមុខរបរប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋតើតើមានការលំបាកយ៉ាងម៉េចខ្លះក្រោយពេលថ្ងៃបោះឆ្នោតនោះគឺចេះតែលេចឡើងនៅពាក្យចាំរ៉ាំចេញចូលរហូតបាទបាទទស្សនជនឥឡូវសូមទៅតាមដាននៅព័ត៌មានលម្អិតតកតងពីបញ្ហានេះបងប្អូនបាទក្រោយពីការបោះឆ្នោតនោះប្រជាពលរដ្ឋជាច្រើនបានត្អូញត្អែរអំពីរឿងជីវភាពប្រចាំថ្ងៃបន្ទាប់ពីក្រោយពេលបោះឆ្នោតនេះប្រជាជនហាក់ដូចជាមានការព្រួយបារម្ភចំពោះចលាចលអញ្ចឹងក៏នៅតែប្រួយបារម្ភនៅឡើយទេហើយការប៉ះពាល់អារម្មណ៍ខ្លាំងជាងគេគឺទៅលើអ្នកដែលមានប្រាក់ចំណូលទាបរកព្រឹកសឹងតែខ្វះល្ងាចហើយដោយសារតែការរកប្រាក់ចំណូលចូលផ្ទះពុំសូវបានច្រើនដើម្បីឆ្លើយតបទៅនឹងតម្រូវការប្រចាំថ្ងៃដូចជារយៈពេលមុនបោះឆ្នោតនោះបានប៉ះពាល់ទៅដល់អារម្មណ៍បងប្អូនប្រជាពលរដ្ឋដែលមានជីវភាពពុំទាន់សម្បូរធូរធារហើយស្ថានភាពសេដ្ឋកិច្ចគ្រួសាររបស់គាត់ពីមួយថ្ងៃទៅមួយថ្ងៃត្រូវបានគេមើលឃើញថាចេះតែជួបលំបាកចេះតែជួបការលំបាកដោយដឹងថាមិនដឹងថាពេលណានឹងមានការត្រូវរើគ្នារវាងគណៈបកធំៗទាំងពីរនៅប្រទេសកម្ពុជាដើម្បីធ្វើការរៀបចំនៅសង្គមនោះឲ្យមានស្ថិរភាពឡើងវិញហើយប្រជាពលរដ្ឋម្នាក់ដែលមានឈ្មោះថាពៅដែលគាត់នឹងជាអ្នករត់រមាក់ម៉ូតូនៅក្នុងទឹកដីសង្កាត់ភ្នំពេញថ្មីបាននិយាយយ៉ាងដូចនេះបញ្ហាគេមិនទាន់រៀបចំរដ្ឋាភិបាលអីហ្នឹងហើយលឺថាបាតកម្មបាត់អីភ្ញៀវអត់សូវចេញដល់អញ្ចឹងយើងរត់អត់សូវបានទេខ្ញុំគិតថាឲ្យនិយាយឆាប់ឲ្យត្រូវគ្នាទៅបបាក់រុស្ស៊ី
ហើយដូចខ្ញុំអត់ល្មោឯងក៏ភ្នៀវអត់សូវចេញដែរគេបារម្ភរឿងបាតកម្មបាត់អីចឹងហើយកន្លែងខ្ញុំនេះសម្បូរកម្មកោច្រើនដល់ពេលដល់ពេលរឿងចឹងទៅម៉ែឲ្យគេហៅទៅអស់យើងអត់បានដឹកកន្លងមកមុនបោះឆ្នោតសម្បូរម៉ូចដឹកបន្តឥឡូវដូចថាគាត់ចេះតែខ្លាចចេះខ្លាចចុះមួយបាទហើយដល់ពេលចឹងក៏អត់សូវហ៊ានទៅណាទៅណីខ្ញុំអត់មានល្មោអត់មានម៉ូចដឹកហ្មងដល់ពេលគាត់អត់ចេញដើរចឹងរោមទៅបានមួយថ្ងៃបានមួយជើងពីរជើងអីជួនកាលបាន20000 20000អីចឹងចាក់សាំងចាក់អីទៅចាយលេចចាយកើតចង់អស់មានតែទៀតបាទខ្ញុំសនុំពរថារៀបចំឲ្យស្រួលបួលឲ្យចាប់រហ័សទៅឲ្យបានអាមិនមកទៅស្រួលទាំងអស់គ្នាទៅខ្ញុំក៏រោបានដែរហើយចំណែកឯអ្នកប្រកបរបរលក់ដូរម្នាក់ទៀតហ្នឹងបានត្អូញត្អែអំពីស្ថានភាពបច្ចុប្បន្នដែលកំពុងតែប៉ះពាល់ខ្លាំងទៅដល់ការទទួលទានរបស់គាត់បាទឥឡូវសូមទៅស្ដាប់ប្រសាសន៍ម្នាក់ទៀតគឺតកតងពីអ្នកដែលគាត់រករបរលក់ដូរវិញបាទឥឡូវសូមទៅតាមដាននៅប្រសាសន៍របស់គាត់ពីមុនលក់បាន200000 250000ឥឡូវលក់បានតែ5 60000ហ្នឹងមកព្រឹកមួយថ្ងៃពេញហ្នឹងទៅបានលុយ100000ហ្នឹងហើយដើមឡើង20 30000ហ្នឹងលក់បានលុយជាង100000ហ្នឹងសួរសង្ឃឹមអីហើយប្រជាពលរដ្ឋអ្នកលក់ដូរហ្នឹងក៏ដូចជាអ្នកធ្វើការទូទៅដែរហាក់ដូចជាមានភាពមិនសប្បាយចិត្តនៅក្នុងស្ថានភាពបច្ចុប្បន្នឡើយហើយម្នាក់ម្នាក់ហ្នឹងគឺមានអារម្មណ៍មិនស្រណុកកាយចេះតែបារម្ភខ្លាចកើតមានបញ្ហាចូលបាទបញ្ហាចលាចលកាត់ឡើងជាពិសេសគឺនៅក្នុងទីក្រុងតែម្ដងអញ្ចឹងយើងឃើញក្រោយពេលថ្ងៃបោះឆ្នោតជាពិសេសនៅថ្ងៃទី28នោះម្ដងបាទក្រោយពេលដែលយើងបិទថាការបោះឆ្នោតម៉ោង3រសៀលណាអញ្ចឹងចាប់ពីម៉ោងហ្នឹងមកមានការអ្នកណាត់ថាអត់សូវស្រួលបាទហើយឮទទួលដំណឹងមួយទៀតតទៅពីរឿងថ្ងៃទី28ណាបងប្អូនប្រជាពលរដ្ឋយើងនៅទីក្រុងភ្នំពេញហ្នឹងអ្នកខ្លះគាត់ថាភ័យពេកគាត់តែចាក់សាំងឡើងពេញឡានពេញម៉ូតូគាត់ខ្លាចថាអាចកើតមានរឿងកើតឡើងអានគាត់អាចធ្វើដំណើរផ្លូវឆ្ងាយបានហើយអ្នកខ្លះហ្នឹងគឺគាត់ផ្អើលឆោឡោបន្តតាមគ្នាគាត់ទៅដកលុយពីធនាគារដកអីប៉ុន្តែអ្វីជាលក្ខណៈជាការពិតគឺអត់មានអីកើតឡើងតរិសោះហើយដល់ពេលនេះក៏នៅតែមានការមន្ទិលសង្ស័យតាក់ទងពីចលាចលនឹងបន្តទៀតបាទចាអញ្ចឹងសូមឲ្យប្រជាប្រដ្ឋរបស់យើងគឺរក្សាភាពស្ងៀមស្ងាត់គឺយើងទុកឲ្យអ្នកនគរធ្វើនយោបាយហ្នឹងគឺគាត់ដោះស្រាយតាមសន្តិវិធីចាចា៎នេះយើងត្រឡប់មកមើលរឿងរ៉ាវដែលតកតឹងទៅនឹងបញ្ហាសុខភាពរបស់យើងម្ដងចា៎គឺយើងនិយាយអំពីស្បែកស្ងួតដែលដោយសារតែរដូវនេះគឺមានទាំងភ្លៀងផងហើយថ្ងៃហ្នឹងគឺក្តៅខ្លាំងអញ្ចឹងគឺអាចប្រឈមទៅនឹងបញ្ហាស្បែកស្ងួតជាពិសេសហ្នឹងគឺស្បែកមុខតែម្ដងហើយអញ្ចឹងកម្មវិធីរបស់យើងគឺនឹងលើកយកវិធីសាស្ត្រងាយងាយមួយចំនួនដើម្បីធ្វើយ៉ាងណាឲ្យស្បែកមុខមានសំណើមឡើងវិញចា៎គឺបើយោងតាមគេហទំព័រ health.com.kh ហ្នឹងគឺបានដឹងថាស្បែកស្ងួតគឺមិនត្រឹមតែធ្វើឲ្យយើងហ្នឹងគឺមិនគួរឲ្យតាក់ទាញនោះទេប៉ុន្តែវាក៏ធ្វើឲ្យប៉ះពាល់ដែរដល់អារម្មណ៍របស់អ្នកផងដែរចា៎ហើយវាអាចកាត់ឡើងនៅគ្រប់កន្លែងនៅរាងកាយរបស់យើងរួមទាំងផ្ទៃមុខផងដែរហើយបញ្ហាស្បែកស្ងួតគឺវាអាចបង្កឡើងដោយសារតែកង្វះជាតិទឹកខ្យល់ស្ងួតដែលច្រើនកើតមាននៅក្នុងរដូវត្រជាក់ឬក៏បញ្ហាអាឡែស៊ីជាដើមចាស់ដោយសារតែវាអាចកាត់ឡើងដោយសារមូលហេតុខុសៗគ្នាច្រើនដូច្នេះក៏មានវិធីសាស្ត្រច្រើនដែលអាចដោះស្រាយបញ្ហាស្បែកស្ងួតរបស់អ្នកបានដែរហើយដំណោះស្រាយមួយចំនួនគឺអាចតម្រូវឲ្យអ្នកគឺផ្លាស់ប្ដូរផលិតផលលាងមុខឬលាងខ្លួនឬទម្លាប់នៃការមុជទឹកចំណែកឯដំណោះស្រាយខ្លះទៀតគឺគ្រាន់តែកែតម្រូវអ្នកដែលជៀសវាងពីផលិតផលឬក៏ទម្លាប់ផ្សេងៗមួយចំនួនតែប៉ុណ្ណោះចឹងកម្មវិធីគឺសូមណែនាំឲ្យលោកអ្នកនឹងប្រើផលិតផលសារធាតុសំណើមដែលគ្មានជាតិប្រេងជារៀងរាល់ថ្ងៃចា៎ហើយបើសិនបើស្បែករបស់អ្នកអាឡែស៊ីឬមិនអាចប្រើលេបបានអ្នកអាចប្រើផលិតផលណាដែលគ្មានក្លិនហើយលាបក្រែមនោះលើមុខរបស់អ្នកក្រោយពេលមុជទឹកប៉ុន្តែមិនត្រូវយកកន្សែងជូតមុខរបស់អ្នកនោះឲ្យស្ងួតពេកនោះទេចា៎ហើយយើងគ្រាន់តែធ្វើការផ្ដិតស្បែករបស់យើងឲ្យស្ងួតហើយបន្ទាប់មកគឺលាបវាលើមុខនោះតិចៗដែលមានជាតិសើមតិចតើប៉ុណ្ណោះចា៎ចា៎ទី2គឺយើងជៀសវាងការប្រើសាប៊ូពេលលាងមុខចា៎ហើយយើងប្រើទឹកសម្អាតមុខវិញអញ្ចឹងយើងកុំប្រើសាប៊ូដុំយើងប្រើជា facial cleaner ជំនួសវិញតែប្រូក្លិនដែលមាននៅក្នុងសាប៊ូគឺអាចជាមូលហេតុបង្កឲ្យស្បែករបស់យើងនឹងស្ងួតបានផងដែរហើយលោកអ្នកនឹងគឺសាកល្បងប្រើទឹកលាងសម្អាតមុខដែលគ្មានក្លិនហើយមិនត្រូវប្រើវានឹងច្រើនជាង2ដងក្នុងមួយថ្ងៃនោះទេអញ្ចឹងពេលដែលសំខាន់គឺពេលដែលយើងក្រោកពីគេងពេលព្រឹកហើយនឹងមុនដែលយើងចូលគេងចា៎មួយទៀតគឺជាវាងការប្រើទឹក toner ចា៎ទឹក toner ហ្នឹងគឺទឹកសម្រាប់លាងជាតិខ្លាញ់លើមុខហើយនឹង foam ប្រើក្រោយពេលកោប្រមាត់ដែលមានជាតិអាល់កុលដែលជាតិអាល់កុលហួតក្នុងរយៈពេលយ៉ាងលឿនហើយវាធ្វើឲ្យស្បែកយើងស្ងួតផងដែរចា៎មួយទៀតគឺយើងប្រើឡេការពារកម្ដៅថ្ងៃនៅពេលដែលយើងប៉ះនឹងពន្លឺថ្ងៃរយៈពេលយូរដោយសារថាការប៉ះនឹងពន្លឺថ្ងៃយូរពេកគឺធ្វើឲ្យស្បែករបស់យើងនឹងស្ងួតផងដែរចា៎ហើយចុងក្រោយគឺតកតឹងទៅនឹងការរក្សាសំណើមលើស្បែក
คือแต่ตอนตอนการตัดตัวเตียนตักคือส่งปีศาจตักนักบัญชาตามไอทุบบ้านให้เวียนนั่นคือมันตรำแต่ช่วยอันนี้นั่นชีวิตปีปัญหาสมัยสมัยปนเตปันตาตักก็ช่วยเยอะนั่นมีสกปรกอ่อนผ่องได้จังนี่คือเจ็บทีซะงี้งี้มวยจำนวนขนมกาเดซาสบายสงบแต่ไม่ทั่วอย่างนั้นไอสบายบ่อยเยอะนั่นมีสำนามลังเวงให้สำคัญอย่างเกินนั่นคือการตัดตัวเตียนตักแต่มาดองไปโปรธาตักมันตรำแต่ทั่วไอสบายสะอาดปนเตตักก็ไอการเปียเยอะปีจึงงี้มวยจำนวนได้คือเวียนมีตุนิตีสำคัญเหมือนเต้ในขนมกาเลี้ยงจิตโปรจังไปเรียงไก่จิบแซ่บผลล้างยังกราบปีเกยังทมอนนังแต่มาดองคือทั่วกาหัดปราณไอ้บ้านกะลามองเต้ให้ไปหัดบดานั้นคือย้ำตระบ้านชราไปเลี้ยงสมาร์ตจิตปกนอเรียงก้าก็โดยเฉพาะปัญหากระเปียกบุบินผ่องได้จ้ะบัดบัดตัวสิจุนนี่คือเฉพาะในมวยในกากาปีเอาเมียนสกปรกหล่อบัดนี่คือกาแต่การที่ยังหลักล้านไปช่วยดอสกปรกแบบสิจุนนั้นคือการแต่ภาษาล้างที่มุดไงต่างไงบัดตัวสิจุนได้ทราบแต่เวทีมวยยังมันเชียนชมเราติดมิจฉาพ้อยให้มันติดติดนี่ยังยิ่งตัวปีนี้นั่งบรรทออจำเรียบจูนเรื่องในไอ้กลายประเทศเป็นมาดอตายขณะเป็นนี่สมอนุญาตสำหรับเพลสันแฟรซี่สโลลังกาสักษา